ហេដ្ឋារចនាសម្ព័ន្ធធំៗចំនួន5កំពុងសាងសង់ដើម្បីឆ្លើយតបនឹងគោលដៅផ្លៃជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ 2030 រដ្ឋាភិបាលកម្ពុជាបាននឹងកំពុងពន្លឿនការសាងសង់ហេដ្ឋារចនាសម្ព័ន្ធធំៗជាច្រើន ដើម្បីសម្រួលការដឹកជញ្ជូននិងឆ្លើយតបនឹងគោលដៅប្រែក្លាយប្រទេសពីប្រាក់ចំណូលមធ្យមកម្រិតទាបទៅជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ 2030 នេះគឺការប្រកបដោយមហិច្ឆតានិងពង្រីកមូលដ្ឋានប្រកួតប្រជែងជាមួយប្រទេសក្នុងតំបន់នេះជាការវិនិយោគដ៏ធំសម្បើមដើម្បីរុញសេដ្ឋកិច្ចកម្ពុជាឈានទៅមុខមួយកម្រិតទៀត ផ្លូវជាតិលេខ5ដែលមានប្រវែងជាង300គីឡូម៉ែត្រកំពុងសាងសង់ពង្រីកយ៉ាងសកម្មជាមួយនឹងជំនួយហិរញ្ញប្បទានពីរដ្ឋាភិបាលជប៉ុនជាង500លានដុល្លារអាមេរិកគឺរហូតមកទល់ពេលនេះផ្លូវជាតិមួយខ្សែដែលត្រូវបានចាត់ទុកជាផ្លូវ Highway អាស៊ាននេះបាននឹងកំពុងសម្រេចបានប្រមាណ50%រួចហើយផ្លូវជាតិលេខ5ជាផ្លូវស្ថិតនៅក្នុងផែនការអភិវឌ្ឍភាគខាងត្បូងនៃច្រករបៀងអាស៊ាន ដែលតបជាប់ពីប្រទេសថៃមកកាន់រាជធានីភ្នំពេញចំពោះទៅកាន់ប្រទេសវៀតណាមផ្លូវជាលេខ10បាននឹងកំពុងសាងសង់យ៉ាងសកម្មផងដែរដែលរហូតមកទល់ពេលនេះការស្ថាបនាសម្រេចបានលើស 50%រួចហើយវាជាជំនួយហិរញ្ញប្បទានពីរដ្ឋាភិបាលចិនដែលជាប្រទេសជាមិត្តដែលជួយកម្ពុជាយ៉ាងច្រើនក្នុងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធដើម្បីរុញសេដ្ឋកិច្ចកម្ពុជាឈានទៅកាន់កម្រិតថ្មីមួយទៀត វាជាផ្លូវប្រវត្តិសាស្ត្រដែលតបជាប់ពីតំបន់ភូមិភាគពាយ័កទៅកាន់តំបន់ឆ្នេរជាលើកដំបូងដោយផ្លូវនេះចាក់ចេញពីស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ខេត្តពោធិ៍សាត់និងឆ្ពោះទៅកាន់ខេត្តកោះកុងអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនលោកវ៉ាសឹមសូរិយាបានមានប្រសាសន៍ឲ្យដឹងថាផ្លូវជាតិដ៏សំខាន់នេះមិនត្រឹមតែជាការធ្វើសមាហរណកម្មផ្ទៃក្នុងកម្ពុជានោះទេ ប៉ុន្តែវាជាការជួយកាត់បន្ថយការពឹងផ្អែកសេដ្ឋកិច្ចលើប្រទេសជិតខាងតាមរយៈការដឹកទំនិញពីភូមិភាគពាយ័កទៅកាន់កំពង់ផែទឹកជ្រៅនៅខេត្តកោះកុងហើយនាំចេញដោយផ្ទាល់ទៅកាន់ប្រទេសទី3ផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុស្ថិតក្នុងគម្រោងនៃគំនិតផ្ដើមខ្សែក្រវាត់1ផ្លូវ160គីឡូម៉ែត្រ នឹងចំណាយថវិកាសាងសង់អស់ប្រមាណ1,900លានដុល្លារសហរដ្ឋអាមេរិកបាននឹងកំពុងក្លាយជាគណនីគមដ៏សំខាន់ក្នុងការសម្រួលការដឹកជញ្ជូននិងកាត់បន្ថយថ្លៃដើមនៃការដឹកជញ្ជូនផងដែរបើតាមលោកទេរដ្ឋមន្ត្រីសុនចន្ទថោរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថានៅពេលសាងសង់រួចផ្លូវលបឿនលឿននេះ នឹងអាចឲ្យរថយន្តបើកក្នុងល្បឿនចន្លោះពី100ទៅ150គីឡូម៉ែត្រក្នុងមួយម៉ោងដែលធ្វើឲ្យការដឹកជញ្ជូនពីរាជធានីភ្នំពេញទៅកាន់ខេត្តព្រះសីហនុចំណាយពេលត្រឹមតែ2ម៉ោងទៅ2ម៉ោងកន្លះប៉ុណ្ណោះរហូតមកទល់ពេលនេះការស្ថាបនាផ្លូវលបឿនលឿនជាប្រវត្តិសាស្ត្រនេះសម្រេចបានប្រមាណ 60%រួចហើយផ្លូវនេះគ្រោងនឹងបញ្ចប់នៅក្នុងឆ្នាំ2023ខាងមុខនេះ ព្រលានយន្តហោះសៀមរាបថ្មីលើសពីការសម្រួលការដឹកជញ្ជូនតាមផ្លូវគោករាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានបានកំពុងពង្រីកការតបជាប់ផ្លូវអាកាសផងដែរដោយបច្ចុប្បន្នព្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបកម្រិត 4E ដែលអាចឲ្យយន្តហោះខ្នាតធំចុះចតបានបាននឹងកំពុងពលឿនការស្ថាបនាដោយរហូតមកទល់ពេលនេះការសាងសង់សម្រេចបានប្រមាណ60%រួចហើយព្រលានយន្តហោះនេះស្ថិតនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបចំណាយថវិកាសាងសង់អស់ប្រមាណ9រយលានដុល្លារសហរដ្ឋអាមេរិកនិងវិនិយោគដោយក្រុមហ៊ុនយូណានមកពីប្រទេសចិនព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីគម្រោងវិនិយោគដ៏ធំនេះបានធ្វើឲ្យប្រទេសកម្ពុជាឈានទៅកាន់កម្រិតថ្មីមួយទៀត ដោយអ្នកឧកញ៉ាពុងខៀវសាអគ្គនាយកក្រុមហ៊ុន OCIC បានអះអាងថាព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីដែលវិនិយោគអស់ទឹកប្រាក់ប្រមាណ 1,500 លានដុល្លារលើផ្ទៃដី260ហិកតានឹងក្លាយជាព្រលានយន្តហោះធំកម្រិតទី 9 នៅលើពិភពលោករហូតមកទល់ពេលនេះព្រលានយន្តហោះនេះបាននឹងកំពុងសាងសង់ដំណាក់កាលទី 1 ដែលនឹងបញ្ចប់នៅឆ្នាំ 2023
để miễn sớm mặt tiếp tục tuôn nẹ đâm nà chóng cắt đọc pram liền nẹ. Tam phần ca bổ lên dân hò, ní nâng bằng chọc ca sang song đâm nạ ca ti muối nơi trong chân nam pi poan và phê bay kháng mốc. Muôn nâng bổng rịt đâm nạ ca ti pi nô khnông chân nam pi poan xam sấp, nâng đâm nạ ca ti bay nô khnông chân nam pi poan hà sấp kháng mốc ní. Bổ lên dân hò thật nô khnông sâu con đá sẵn khai con đá, nâng mùi phnay thật nô khnông sâu bà ti khai tạ kéo, bán nâng công phong phương oi đâm lại ạ cho là nạ trọp nô chung vinh đâm bòn nước ca lao dạng khlàng.